ពិតជាអស្ចារ្យខ្លាំងមែនទែនបាទកីឡាករអាន់តូនីសានតូសរបស់ក្រុមជម្រើសជាតិប្រេស៊ីល បាទដាក់មួយជើងឆ្វេងនោះបាទគឺចូលទីស្អាតខ្លាំងណាស់ហើយជួយឲ្យក្រុមបេសាយក្ដីក្រុម Manchester United នឹងបាទយកឈ្នះទៅលើក្រុមដែលមានប៉ុន FC Barcelona មកពីអេស្ប៉ាញក្នុងលទ្ធផល2ទល់នឹង1នេះយប់រំលងអត្រីតឈ្នះចូលថ្ងៃសុក្រត្រូវនឹងថ្ងៃទី24ខែកុម្ភៈឆ្នាំ2023ក្រុមម្ចាស់ផ្ទះ Manchester United បានបើកទ្វារកីឡាឋាន Ultra Four របស់ខ្លួនទទួលស្វាគមន៍ក្រុមភ្ញៀវគឺ Barcelona នៅក្នុងការប្រកួតវគ្គជម្រុះជើងទី2នៃពីរង្វាន់ Europa League ជាការបិទខាងនេះបងប្អូនបាទយើងនិយាយពីការប្រកួតការ យុបម៉ាញ់នៅទឹកដីត្រូអ៊ុលត្រាហ្វតទាំងក្រុមបៃសាយក្រហម Manchester United និងក្រុមដែលមានប៉ុន FC Barcelona គឺធ្វើបានល្អដូចគ្នាហើយការប្រកួតនេះគឺពិតជាតានតឹងខ្លាំងណាស់ប៉ុន្តែជារួមគឺយើងឃើញថាក្រុមដែលមានប៉ុន FC Barcelona មិនអាចទៅរួចជាមួយនឹងក្រុមបៃសាយក្រហមនោះទេដោយបៃសាយក្រហមបានបាទយកឈ្នះទៅលើក្រុមដែលមានប៉ុនក្នុងលទ្ធផល2ដល់1ដោយបញ្ចប់ការប្រកួតនឹងគឺពេញ90នាទីម្ entanto ទៅនៅក្នុងការប្រកួតកាលពីយប់មិញយើងឃើញថាក្រុមភ្នียวទេបាទគឺក្រុមរបស់លោក Savi <laughs> Hernandez ជាអ្នកបាទអសុទ្ធបញ្ចោតទីក្នុងការបើកការនាំ មុនដោយកីឡាកររ៉ូបឺតលូវែនដូស្គីហើយបាល់នោះគឺជាបាល់11ខែទៀតនៅនាទីទី18ប៉ុន្តែបាទចូលដល់ការប្រកួតតាំងទី2យើងឃើញថាក្រុមបិស័យក្រហម Manchester United ចាប់ផ្ដើមរៀបក្បួនត្រូវវិញហើយវាបកយកឈ្នះបាទទៅលើក្រុមនៅមានបុន FC Barcelona បាទចំនួន2គ្រាប់2គ្រាប់នោះគឺរបស់បានដោយកីឡាករ Fred Magropp នៅនាទីទី47និងមួយគ្រាប់ទៀតគឺរបស់បានដោយកីឡាករ Anthony Santos នៅនាទីទី70ជាងគូបញ្ជាក់ផងដែរថាតាមរយៈជ័យជំនះការប្រយុទ្ធមួយនេះបាទក្នុងការប្រកួតជើងទី2 យើងឃើញថាក្រុមបៃតងក្រហម Manchester United បានយកឈ្នះទៅលើក្រុមមានប៉ុន FC Barcelona ទាំងពីរជើងតែម្ដងក្នុងលទ្ធផល4ទល់នឹង3នេះបានណេថាក្រុមបៃតងក្រហមក្រុមការណូរបស់លោក Erik ten Hag នឹងត្រូវបន្តដំណើរទៅវគ្គ16ក្រុមចុងក្រោយទៀតនៅក្នុងពីរង្វាន់ Europa League បងប្អូនតិចដូចអ្នកវិភាគមួយចំនួនក៏បានលើកឡើងទៅថាក្រុមបៃតងក្រហម Manchester United ទំនងជាអាចឈ្នះពាន4ក្នុងមួយរដូវកាលពលគឺនៅរដូវកាលនេះតែម្ដងដោយពួកគេកំពុងតែលេញនៅក្នុងពីរង្វាន់ Europa League ហើយប្រគពប្រាយប្រត់ជាមួយនឹង newcastle united នៅក្នុងពានរង្វាន់ karabao cup ទៅទៀតមួយទៀតគឺពានរង្វាន់ efl cup ហើយចុងក្រោយគឺពាន premier league ចាំមើលមើលថាតើពានណាខ្លះដែលបានទៅកាន់ទៅក្រុមបេសកកម្ម Manchester united ហើយពានណាខ្លះដែលពួកគេធ្វើឲ្យរបូតយើងនឹងរងចាំមើលទាំងអស់គ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានកូនបាល់អាស៊ីពីក្រុមការងារ Crown Sport ជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 22ដែលមានទំនុកចិត្តខ្ពស់ដាក់ប្រាក់ស្រួលដាក់ប្រាក់ស្រួលអាចធ្វើការទាក់ទងមក Telegram របស់ខ្ញុំបាទដែលដាក់ con ba trăm linh